ឯកមានជាទីមេត្រីគ្លីយរឿងកីឡាករអេខតទ័រទទួលសំណ وق 7.10លានដុល្លារជាធននៅការធ្វើចាញ់ម្ចាស់ផ្ទះកាតាបាទបាទកាតាបាទទទួលធ្វើជាម្ចាស់ផ្ទះព្រឹត្តិការណ៍ FIFA World Cup 2022គឺជាការទទួលខុសត្រូវដល់ក្រុមមួយ នៅប្រទេសកាតាត្រូវតែចាត់ចែងឲ្យបានល្អបំផុតបើប៉ុន្តែការវិលពីថ្ងៃទី17ខែវិច្ឆិកាកន្លងទៅរបាយការណ៍ដល់ភ្នាក់ាល់1បានផ្ទុះឡើងក៏ក្រៀងប្រព័ន្ធផ្សព្វផ្សាយជាច្រើននៅជុំវិញពិភពលោកបាទអំពីការប្រព្រឹត្តអំពើពុករលួយសោកប៉ាន់របស់មជ្ឈាផ្ទះកាតាដែលធ្វើឲ្យពួកគេស្ថិតក្នុងពលលឺមិនល្អមុនការប្រកួតដែលនឹងចាំផ្ដើមនៅថ្ងៃទី20ខែវិច្ឆិការហូតដល់ថ្ងៃទី18ខែធ្នូ នេះបើយោងតាមប្រពន្ធពតមានពីបាទម៉ាកាបានចេញផ្សាយបាទបើយោងតាមការបង្ហោះបាទរបស់លោកអឹមចាត់បាទអឹមចាត់តាហាអ្នកជំនាញកិច្ចការនយោបាយយុទ្ធសាស្ត្រនឹងជានាយកប្រចាំតំបន់នៃមជ្ឈមណ្ឌលអង់គ្លេសនៅអារ៉ាប៊ីសាអូឌីត មារីកាថាកីឡាករក្រុមជម្រើសជាតិ Equator ចំនួន8នាក់ត្រូវបានចោតប្រកាសថាត្រូវបានគេសោកប៉ាន់ក្នុងទំហំតឹកប្រាក់ប្រមាណជា7.4លានដុល្លារសហរដ្ឋអាមេរិកដែលជាធនធាននៃការធ្វើចាញ់ការប្រកួតបើកឆាក World Cup 2022ទល់នឹងប្រជាធិបតេយ្យកាតា។បាននៅថ្ងៃទី20ខែវិច្ឆិកាវេលាម៉ោង11:00នាទីយប់ម៉ោងនៅប្រទេសកម្ពុជាបានដោយលទ្ធផល1ទល់នឹង0 នៅក្នុងវគ្គទី2បាទមកជាមួយគ្នានោះអ្នកកាសែតបានប្រមាណថាប្រភពផ្ទៃក្នុងមកពីអេក្វាទ័រនិងកាតាបានបញ្ជាក់អំពីប្រតិបត្តិការនេះឲ្យបានស្នើឲ្យពិភពលោកប្រជាឆាំងនិងអង្គើពុករលួយរបស់សហព័ន្ធបាល់ទាត់ពិភពលោក FIFA បាទខណៈរដ្ឋាភិបាលនិងសហព័ន្ធបាល់ទាត់កាតាមិនទាន់បានធ្វើអត្ថាធិប្បាយលើកឡើងនេះទេបាទ អការចេញផ្សាយបែបនេះពិបាកនឹងប្រងៃកន្តាយបាទប្រកកាតាកន្លងមកត្រូវបានចោទថាបានសុកប៉ាន់ فيف ាជាមួយនឹងទឹកប្រាក់រាប់លានដុល្លារដើម្បីឈ្នះសិទ្ធធ្វើជាម្ចាស់ផ្ទះប្រតិការ FIFA World Cup 2022បាទបាទកាតាលែងខូចមិនបានលោកសោកបាទកាលទីធ្វើម្ចាស់ផ្ទះក៏សោកបាទនៅដល់ពេល ពេលការប្រកួតសោកទៀតបាទអញ្ចឹងអាកតានឹងមានន័យថាអាកតានឹងពុកលួយខ្លាំងហ្នឹងបាទបាទអរគុណសម្រាប់ការចូលរួមទេសនារបស់ព្រៃមន្តពុកម៉ាយបងប្អូនបាទសម្រាប់អត្ថបទនេះគឺបញ្ចប់ត្រឹមតែប៉ុណ្ណឹងបាទសូមទ្រិលលាជួបគ្នានៅវីដេអូក្រោយក្រោយទៀត